ថ្មីម្ដងទៀតសូមថ្លែងបង្គំដល់ព្រះសង្ឃគ្រប់ព្រះអង្គសូមគោរពគណៈអធិបតីនិងអង្គវេទិកាទាំងមូលថ្ងៃនេះខ្ញុំមានកិត្តិយសខ្លាំងមែនតើដែលបានឡើងមកចូលរួមចែករំលែកនៅចំណែកដល់បន្តិចបន្តួចក៏ដូចជាផ្ញើសារជូនទៅបងប្អូនជនរួមជាតិទាំងអស់ទាំងយុវជនទាំងបងប្អូនដែលមានវត្តមាននៅថ្ងៃនេះចាអញ្ចឹងប្រធានបទគ្រូគឺជាអ្នកដឹកនាំ ចឹងដូចជាអ្វីដែលខ្ញុំបានចែករំលែកកាលពីដើមទីនៃកម្មវិធីនេះអញ្ចឹងគ្រូគឺជាឪពុកម្តាយនៃមនុស្សជាតិហើយទោះជាខ្ញុំអត់បានស្ញាក៏ដោយប៉ុន្តែខ្ញុំនៅតែជឿជាក់ថាគ្រូពិតជាឪពុកម្តាយនៃមនុស្សជាតិមានតែគ្រូបង្រៀនទេដែលអាចបង្កើតនៅអ្នកដឹកនាំថ្មីថ្មីនឹងជំនាន់ក្រោយបន្តទៀតដោយដែលវាគ្មិនបានលើកឡើងជាច្រើនលើច្រើនសារថាថ្នាក់ដឹកនាំគឺទាមទារឲ្យមានអ្នកបន្តវេន ហើយគ្រូនឹងឯងគឺជាបេសកកម្មរបស់គាត់គឺជាអ្នកបណ្ដុះឲ្យមានអ្នកបន្តវេនភាពជាអ្នកដឹកនាំគឺត្រូវបណ្ដុះបណ្ដាលឡើងគឺតាំងពីគាត់នៅសាលារៀនម្ល៉េះមិនមែនតែគាត់ធំធាត់ដល់វ័យចូលធ្វើការបានគាត់ចាប់ដើមរៀនអំពីវគ្គបណ្ដុះបណ្ដាអំពីភាពជាអ្នកដឹកនាំទេផ្ទុយទៅវិញសាលារៀនគឺជាថ្នាលបណ្ដុះបណ្ដាធនធានមនុស្សសាលារៀនគឺជាកន្លែងដែលបណ្ដុះបណ្ដាភាពជាអ្នកដឹកនាំតែម្ដង ហើយគ្រូបង្រៀនគឺគាត់មានបេះដូងដល់កក់ក្ដៅរបស់គាត់ដើម្បីធ្វើឲ្យគេថាភាសាអង់គ្លេសថា inspire ធ្វើឲ្យកូនសិស្សរបស់គាត់សិស្សានុសិស្សរបស់គាត់ទទួលបាននូវភាពកក់ក្ដៅទទួលបាននូវការតម្រង់ទិសយ៉ាងច្បាស់លាស់ដូច្នេះខ្ញុំជឿជាក់ថាគ្រូបង្រៀនគឺដើរតួនាទីសំខាន់ណាស់នៅក្នុងការដឹកនាំហើយក៏ដូចជាបណ្ដុះបណ្ដាលនូវធនធានមនុស្សសម្រាប់ ប្រទេសជាតិសម្រាប់មនុស្សជាតិអញ្ចឹងដើម្បីធ្វើឲ្យគ្រូបង្រៀនមានគុណភាពជាអ្នកដឹកនាំក្រសួងក៏ដូចជារដ្ឋាភិបាលក៏គួរណាតែបន្តពង្រឹងប្រព័ន្ធអប់រំបន្ថែមទៀតបណ្ដុះបណ្ដាគុណភាពគ្រូបង្រៀនដើម្បីធ្វើឲ្យគាត់ទៅជាអ្នកដឹកនាំដ៏មានគុណភាពនិងប្រពៃចាខ្ញុំរៀនសូត្រពីប្រពៃពីលោកពីឯកឧត្តមណាអញ្ចឹងបច្ចុប្បន្នគាត់គឺជាអ្នកដឹកនាំហើយទៅហើយ ប៉ុន្តែដើម្បីធ្វើឲ្យគាត់កាន់តែប្រពៃទៅនឹងជានឹងទៅទៀតគឺយើងត្រូវការដោះខាត់គាត់បន្ថែមទៀតហើយវាពាក់ព័ន្ធទៅនឹង lifelong learning ដូចគ្នាទោះជាគ្រូបង្រៀនក៏ដោយក៏គាត់នៅតែត្រូវការរៀនសូត្របន្ថែមទៀតដើម្បីឲ្យដើរទាន់សម័យកាលបច្ចុប្បន្ននេះគឺជាយុគសម័យ digital បដិវត្តឧស្សាហកម្ម 4.0 សម័យតែវិធីសាស្ត្រក្នុងការអប់រំក៏ត្រូវតែមានការកែប្រែ ខ្ញុំឃើញថាបច្ចុប្បន្នគ្រូបង្រៀនភាគច្រើនគឺបានដើរទាន់សម័យកាលរហូតដល់គាត់មាន iPad iPhone ដើម្បី update បានដាក់ចំណេះដឹងរបស់គាត់ដូច្នេះវាជាការសំខាន់ណាស់ដែលគ្រូបង្រៀនគឺត្រូវតែ keep track keep updated ហើយសារដែលខ្ញុំចង់បញ្ជូនទៅអ្នកនរក្នុងពេលនេះគ្រូបង្រៀនគឺជាគោរពងារមួយដល់ខ្ពង់ខ្ពស់ដល់ថ្លៃថ្នូរគួរជាទីគោរពសូមឲ្យយើងផ្ដល់ភាពជឿជាក់ទៅលើគ្រូបង្រៀនសូមឲ្យយើងមានការយល់អធិស្ឋានចំពោះគាត់នៅពេលដែលគាត់ជូនពេលខ្លះគាត់ ហាក់ដូចជាឪពុកម្ដាយយើងអញ្ចឹងណាចំពោះខ្ញុំដែលថាខ្ញុំជាម្ដាយគេដែរខ្ញុំយល់វារំជាអ្នកដឹកនាំអ្នកដឹកនាំហាក់ដូចជាឪពុកម្ដាយគេអញ្ចឹងនៅពេលដែលឃើញកូនខុសសួរថាខឹងអត់សួរថាតើយើងណែនាំគាត់អត់ជូនពេលខ្លះយើងខឹងរហូតដល់យើងស្ដីឲ្យគាត់យើងវាយគាត់ក៏មានដែរប៉ុន្តែឪពុកម្ដាយនៅតែស្រឡាញ់កូនដែលមិនអាចដឹកគ្មានលក្ខខណ្ឌចង់និយាយថាគាត់ unconditional love ណាបានថាគាត់ស្រឡាញ់កូនដែលគ្មានលក្ខខណ្ឌទេអញ្ចឹងដូចគ្នាដែរគ្រូបង្រៀនតែប៉ុតទៅគាត់ស្រឡាញ់កូនសិស្សគាត់គឺគ្មានលក្ខខណ្ឌទេគាត់ណាជូនពេលខ្លះគាត់កាចជូនពេលខ្លះគាត់ប្រើវិធីសាស្ត្រផ្សេងផ្សេងដែលសិស្សយល់ថាគាត់កាចក៏អត់ស្រឡាញ់គាត់លោដល់លោកគ្រូរថាគាត់សួរថាហេតុអីគ្រូបង្រៀនស្លាប់ទៅយើងអត់ស្រត់ទឹកភ្នែកតាប៉ុនមិនមែនទេណាតាប៉ុតស្រត់ទឹកភ្នែកស្រត់ចេញពីបេះដូងតែ
យសម្រាប់បន្តបន្តទៀតដូច្នេះទុនធានមនុស្សគឺត្រូវតែបន្តភាពជាអ្នកដឹកនាំត្រូវតែបន្តរហូតបានថាពីសម័យកាលមួយទៅសម័យកាលមួយចឹងខ្ញុំនៅតែយល់ថាគ្រូបង្រៀនគឺដើរតួនាទីទូនេះទូសំខាន់ក្នុងការបង្កើតមូលធនមនុស្សក៏ដូចជាបង្កើតអ្នកដឹកនាំថ្មីសម្រាប់ប្រជាជាតិយើងចាសសូមអរគុណបាទអរគុណច្រើនចំពោះលោកស្រីជាបន្តសូមលោកស្រីពីងសុខាឡើងបញ្ជូនសារចុងក្រោយដែលជាបទអន្តរកម្មពិសេសមួយដែលថាគ្រូគឺជាអ្នកដឹកនាំសូមអញ្ជើញក្នុងពេលនេះដែរខ្ញុំសូមបញ្ជូនសារដែរអ្វីដែលខ្ញុំចង់និយាយនៅថ្ងៃនេះទៅកាន់អស់លោកលោកស្រីទាំងអស់គ្នាថាគ្រូបង្រៀនគឺមានសារៈសំខាន់ចំពោះយើងទាំងអស់គ្នាណាស់យើងចាំទេពេលយើងអាយុនៅតូចម្ដាយយើងពេលខ្លះក៏មានពេលមើលយើងគាត់យកយើងទៅញ៉ានៅគ្រូមតី
នៅពេលនោះបើគ្មានគ្រូមតីដល់ល្អទេក៏គ្មានពួកយើងនៅថ្ងៃនេះដែរបន្ទាប់ពីយើងឆ្លងកាត់នៅគ្រូមតីយើងក៏ជួបគ្រូបឋមសិក្សាពេលខ្លះខ្ញុំឃើញគ្រូបឋមសិក្សាជីវភាពមិនសូវជាមានឬក៏យ៉ាងណាទេប៉ុន្តែទឹកចិត្តដ៏អស្ចារ្យរបស់គាត់បានបង្រៀនយើងឲ្យក្លាយជាបណ្ឌិតគ្រប់គ្នាដែលនៅទីនេះបើគ្មានគ្រូមតីហើយបើគ្មានគ្រូបឋមសិក្សាគ្រូអនុវិទ្យាល័យនិងវិទ្យាល័យក៏គ្មានពួកយើងមកនៅទីនេះដែរខ្ញុំគិតថាគ្រូលះបង់ធំណាស់គ្រូនៅស្រុកខ្ញុំជីកកង់កញ្ចាស់កូនសិស្សជីសិតតលុចស៊ីប៉ុន្តែជាជីវិតប៉ិតគ្រូខ្ញុំមានជាងកូនសិស្សដែលជីលុចស៊ីរាប់រយរាប់ពាន់ដងសម្រាប់បេះដូងខ្ញុំខ្ញុំមានបទពិសោធន៍ជីវិតប៉ិតគ្រូបឋមសិក្សាម្នាក់បង្រៀនសិស្សមួយថ្នាក់គ្មានធ្លាក់មួយគាត់ពិតជាគ្រូដ៏ឧត្តមអាដាមមែនពេលនោះមានគ្រូមួយគាត់ខ្ញុំយល់ថាគាត់បង្រៀនសិស្សមួយថ្នាក់ធ្លាក់ទាំងអស់គ្រូមានល្អមានអាក្រក់តែក្រោយពីគ្រូដែលគាត់រៀនពីបទពិសោធន៍ដែលគាត់បង្រៀនសិស្សមួយថ្នាក់ធ្លាក់គាត់ក្លាយជាគ្រូល្អវិញហើយពេលនោះគេបញ្ជូនខ្ញុំទៅរៀនជាមួយគ្រូដែលបង្រៀនសិស្សមួយថ្នាក់ជាប់ទាំងអស់គាត់បានបង្រៀនគួរពួកខ្ញុំដោយមិនយកលុយមួយរៀលហើយគាត់ជាគ្រូបឋមសិក្សាដែលខ្ញុំមិនដែលបំភ្លេចគាត់ពេលនេះគាត់បានចែកឋានទៅហើយដោយសារគាត់មានជំងឺលើសឈាមហើយគាត់ពេលគាត់ដួលគាត់ធ្លាក់ចូលទៅក្នុងទឹកក្នុងអារម្មណ៍ខ្ញុំមិនដែលភ្លេចគ្រូនឹងទេទោះជាគាត់ស្លាប់មែនតែក្នុងបេះដូងខ្ញុំគ្រូនៅតែរស់សម្រាប់ខ្ញុំបើគ្មានគ្រូបឋមដែលបង្រៀនពួកខ្ញុំមួយថ្នាក់ឲ្យប្រឡងជាប់ទាំងអស់ក៏អត់មានខ្ញុំនៅទីនេះហើយក៏អត់មានចំណេះដឹងដែលពួកខ្ញុំអាចបន្តសិក្សាទៅមហាវិទ្យាល័យនឹងថ្នាក់បន្តទៀតបានដែរសូមចងចាំថាគ្រូពិតជាលះបង់ដ៏មហិមាមែនដោយបង្ហាញគាត់និយាយថាគ្រូគឺជាទៀនមានន័យថាដុតបំផ្លាញខ្លួនឯងដើម្បីបំភ្លឺអ្នកដទៃមនុស្សគ្រប់គ្នាសូមកុំភ្លេចគុណគ្រូហើយត្រូវចាំថាយើងអាចបំបត្តិពាក្យថាខ្ញុំរៀនប្រកែពីព្រោះពូជខ្ញុំរៀនមិនប្រកែព្រោះគ្រូមិនល្អគ្រូអាចបាក់ទឹកចិត្តហើយក្នុងនោះទៀតខ្ញុំក៏ចង់ផ្ញើសារទៅគ្រូមួយចំនួនដែលគាត់បានប្រព្រឹត្តខុសឧទាហរណ៍ថាគ្រូដែលយកគួសិស្សខ្ញុំពិតជាមិនគ្រប់ត្រប៉ុន្តែក៏មិនខឹងដែរលើលោកនេះគ្មានអ្នកណាល្អ perfect ទេក៏នៅមានគ្រូដ៏ល្អជាច្រើនទៀតដែលគាត់ជាវីរៈបុរសជាវីរៈនារីដែលបានកសាងជាតិយើងឲ្យជាតិយើងមានគ្រូល្អហើយគ្រូជាអ្នកបង្កើតអ្នកដឹកនាំជាច្រើននៅក្នុងប្រទេសពីព្រោះមានតែចំណេះដឹងទេដែលអាចជួយប្រទេសយើងឲ្យឈប់ក្រីក្រ Only education is can change our country to become rich when we are well education everything change ហើយខ្ញុំជឿថានៅពេលដែលយើងមានចំណេះដឹងខ្ពស់យើងមិនងាយចាញ់បោកគេយើងមានការវិភាគនិងត្រិះរិះពិចារណាដែលពោពេញទៅដោយកតិបណ្ឌិតអញ្ចឹងហើយបានជាយើងត្រូវស្វែងរកមូលធនមនុស្សសូមកុំបោះបង់ក្តីសុបិនរបស់ខ្លួនឯងហើយក៏សូមកុំភ្លេចគុណគ្រូពីព្រោះបើគ្មានគ្រូក៏គ្មានយើងដែរហើយបើគ្មានគ្រូល្អយើងក៏គ្មានពលរដ្ឋល្អប្រជាជាតិល្អដែលឈរនៅទីនេះហើយសាងប្រទេសយើងដូចអ្វីដូចទំនើបដោយអច្ឆរិយៈប្រទេសផ្សេងៗដែរចាសូមអរគុណច្រើនអរគុណចាអ្នកខ្ញុំសូមថ្លែងអំណរគុណចំពោះលោកស្រីពៀងសុខាជាបន្តអ្នកខ្ញុំសូមគោរពអញ្ជើញលោកស្រីជែនសុភីបឡើងមកធ្វើបទអន្តរកម្មពិសេសលើប្រធានបទគ្រូគឺជាអ្នកដឹកនាំចាខ្ញុំសូមគោរពទៅដល់ប្រធានគ្រប់អង្គហើយសូមគោរពគណៈធិបតីសូមគោរពអង្គពិធីជាថ្មីម្ដងទៀតជាកិត្តិយសណាសម្រាប់ការបញ្ជូនសារចុងក្រោយតកតងទៅនឹងប្រធានបទគ្រូគឺជាអ្នកដឹកនាំហើយក៏សូមគ្រប់អ្នកគ្រូចាអ្នកគ្រូលោកគ្រូទាំងអស់ដែលមានវត្តមាននៅទីនេះខ្ញុំជឿថានៅទីនេះមានទាំងគ្រូដែលជាគ្រូបង្រៀនចេញមកពីគ្រូកុសលពិតប្រាកដហើយនឹងក៏ជាគ្រូដែលមិននៅក្នុងគ្រូកុសលប៉ុន្តែគាត់ក៏ជាគ្រូសម្រាប់បុគ្គលផ្សេងផ្សេងដែលស្គាល់ដែលធ្លាប់បានទទួលការអប់រំហើយការផ្ដល់ដំបូន្មានល្អៗពីពួកគាត់ដែរចាអញ្ចឹងសម្រាប់ខ្ញុំតកតងទៅនឹងគ្រូគឺជាអ្នកដឹកនាំខ្ញុំពិតជាគ្រប់គ្រងទៅលើប្រធានបទនេះហើយដោយសារតែបើសិនជាយើងរំលឹកអំពីអតីតកាលកាលពីខ្ញុំនៅរៀន
ខ្ញុំនៅចាំបានថាពេលដែលខ្ញុំចាប់ផ្ដើមចូលរៀនដំបូងគឺខ្ញុំខ្លាចសាលាម៉ាក់ខ្ញុំគាត់ឲ្យទៅរៀនហើយអត់ហ៊ានចូលតម្រង់ជួរទេយំចានៅតូចពេកអញ្ចឹងគាត់ថាចូលរៀនទៅកូនម៉ាក់វ័យម្ដាយចំខ្នងក៏សម្រាប់ចិត្តចូលរៀនចាអញ្ចឹងនៅពេលដែលចូលរៀនគឺអ្នកគ្រូរបស់ខ្ញុំថ្នាក់ទី1ហ្នឹងគឺគាត់បានបង្ហាត់បង្រៀនល្អមែនទែនរហូតមកដល់ថ្ងៃនេះខ្ញុំនៅតែចាំគាត់ការគាត់ឈ្មោះអ្នកគ្រូសុផលចាហើយដោយសារតែគាត់បានបង្រៀនខ្ញុំច្រើនមែនទែនកាលពីសម័យនៅក្មេងគឺគាត់មានតាំងពីមុខវិជ្ជាអប់រំសិលធម៌គឺច្រើនមែនទែនហើយគាត់បានបង្រៀនខ្ញុំចេះរហូតដល់ខ្ញុំរៀនជាប់លេខ1រាល់ខែនៅក្នុងពេលដែលខ្ញុំរៀនជាមួយគាត់ហើយហេតុអីបានជាកន្លែងនេះយើងនិយាយថាគ្រូគឺជាអ្នកដឹកនាំយើងឃើញថាគ្រប់ប្រទេសទាំងអស់មិនថាប្រទេសកម្ពុជាយើងឬក៏ប្រទេសផ្សេងៗទៀតទេបើសិនជាអត់មានគ្រូគឺយើងពិបាកបង្កើតអ្នកដឹកនាំល្អល្អណាស់ពីព្រោះអីឪពុកម្ដាយគាត់គ្រាន់តែអាចបង្រៀនយើងបានតែមួយផ្នែកទេទៅតាមចំណេះដឹងនិងអ្វីដែលគាត់ចេះប៉ុន្តែសាលារៀនគ្រូទេដែលជាអ្នកណែនាំផ្លូវយើងឲ្យយើងដើរទៅដល់កន្លែងមួយដែលយើងចង់ទៅដល់អញ្ចឹងហើយបានជាមាននៅថ្នាក់បឋមថ្នាក់មធ្យមសិក្សាវិទ្យាល័យហើយទៅដល់មហាវិទ្យាល័យរហូតដល់ថ្នាក់អនុបណ្ឌិតនិងបណ្ឌិតបើសិនជាអត់មានគ្រូយើងអត់អាចរៀននឹងទៅរៀនជាមួយអ្នកណាទេទោះបីជានៅក្នុងសម័យបច្ចេកវិទ្យាទំនើបមានដល់រៀនអនឡាញក៏មិនអាចទៅរៀនអនឡាញជាមួយម៉ាស៊ីនបានដែរបើសិនជាអត់មានគ្រូជាអ្នករៀបចំកម្មវិធីនឹងឲ្យយើងរៀនបានអញ្ចឹងខ្ញុំចង់និយាយថាគ្រូគឺមានគុណតម្លៃខ្លាំងណាស់គ្រូគឺជាបុគ្គលដែលត្រូវបានគេហៅថាដូចជាត្រីវិស័យយ៉ាងសម្រាប់បំភ្លឺចាសម្រាប់នាំផ្លូវរបស់សិស្សានុសិស្សនិស្សិតដែលកំពុងស្វែងរកចំណេះដឹងនិងវិជ្ជាសម្រាប់ជាការនាំឲ្យអនាគតខ្លួនឯងទៅរកភាពរីកចម្រើនខ្ញុំពិតជាសូមអរគុណទៅដល់លោកគ្រូរបស់ខ្ញុំទាំងអស់អ្នកគ្រូទាំងអស់ដែលបានបង្រៀនខ្ញុំទាំងពីថ្នាក់ទី1រហូតដល់ខ្ញុំរៀនចប់វិទ្យាល័យរហូតដល់ខ្ញុំចប់សាលាពេទ្យរហូតដល់ខ្ញុំរៀនចប់នៅសាកលវិទ្យាល័យគឺដោយសារតែគ្រូនឹងឲ្យជាអ្នកផ្ដល់ចំណេះដឹងទៅខ្ញុំមានចំណេះដឹងថ្ងៃនេះហើយអាចមកឈរនៅទីនេះបានទោះបីជាខ្ញុំសិក្សាស្វែងយល់ខ្លួនឯងប៉ាកែខំប្រឹងស្រាវជ្រាវយ៉ាងណាក៏ដោយបើសិនជាអត់មានលោកគ្រូអ្នកគ្រូជាអ្នកតម្រង់ទិសទេគឺខ្ញុំអត់ចេះដល់ប៉ុណ្ណឹងទេពីព្រោះនៅពេលដែលយើងរៀនបើយើងតែងសភើអានរៀនបានគ្រប់គ្នាយើងមិនចាំបាច់មានសាលារៀនទេហើយក៏មិនចាំបាច់មានគ្រូល្អល្អដែរដូច្នេះខ្ញុំនៅតែគោរពស្រឡាញ់ហើយដឹងគុណចំពោះលោកគ្រូអ្នកគ្រូទាំងអស់មិនថាលោកគ្រូអ្នកគ្រូដែលបង្រៀនខ្ញុំផ្ទាល់តាំងពីខ្ញុំនៅតូចរហូតដល់ខ្ញុំរៀនចប់សាលាឬក៏លោកគ្រូអ្នកគ្រូផ្សេងផ្សេងទៀតដែលមិនមែនជាគ្រូរបស់ខ្ញុំប៉ុន្តែលោកពិតជាបានផ្ដល់តម្លៃយ៉ាងពិតប្រាកដក្នុងការដឹកនាំសិស្សនិស្សិតផ្សេងផ្សេងឲ្យមានអនាគតភ្លឺស្វាងហើយអាចទៅកាន់តួនាទីនិងតំណែងបានយ៉ាងល្អនៅក្នុងសង្គមជាសូមគោរពអរគុណនិងសូមអរគុណដើម្បីទទួលបានគតិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពូលសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ